រថយន្តសាំយ៉ុងបុកគោយន្តពីក្រោយបណ្តាលឲ្យមនុស្សម្នាក់បានបាត់បង់ជីវិតនៅស្រុកត្រីកបាសបរោះជាអ្នកបើកបរគោយន្តម្នាក់បានស្លាប់ភ្លាមភ្លាមបន្ទាប់ពីរថយន្តម៉ាកសាំយ៉ុងមួយគ្រឿងបានបុកពីក្រោយពេញទំហឹងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 3:55 នាទីទៀបភ្លឺឈានចូលថ្ងៃទី26ខែសីហានៅតាមបណ្ដោយផ្លូវលេខ1តេកា1ស្ថិតនៅក្នុងភូមិតាខុនឃុំព្រៃលវៀស្រុកព្រៃកបាសខេត្តតាកែវលោកជុំឈឿនអធិការស្រុកព្រៃកបាសបានឲ្យដឹងថាមុនពេលកើតហេតុមានគោយន្តមួយគ្រឿងដឹកចម្បាំងពេញបើក្នុងទិសដៅពីត្បូងទៅជើងលុះទៅដល់ចំណុចកើតហេតុខាងលើក៏មានរថយន្តម៉ាកសាំយ៉ុងមួយគ្រឿងពណ៌សពាក់ស្លាកលេខ PR3424 ដែលបើកបរស្របទិសគ្នាប្រងវ៉ាប៉ុន្តែដោយវ៉ាមិនរួចក៏បុកពីក្រោយពេញទំហឹងប៉ាងអ្នកបើកគោយន្តស្លាប់ភ្លាមៗតែម្ដងចំណែកឯអ្នកបើកបររថយន្តបង្កបានរត់គេចខ្លួនបាត់លោកអធិការបានបន្តថាអ្នកបើកបរគោយន្តដែលស្លាប់នោះមានឈ្មោះលេងសុកខេងហៅអឹកអាយុ31ឆ្នាំរស់នៅភូមិឃុំកើតហេតុខាងលើរីឯអ្នកបើកបររថយន្តបង្កមានឈ្មោះសឹងសុងលីភេទប្រុសអាយុ25ឆ្នាំរស់នៅភូមិរកាឃុំបាស្រែស្រុកអង្គរបុរីខេត្តតាកែវលោកថាពេលនេះសមត្ថកិច្ចកំពុងតែស្រាវជ្រាវរកអ្នកបើកបររថយន្តបង្កនោះឲ្យមកទទួលខុសត្រូវចំណែកឯរថយន្តត្រូវបានអូសយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកព្រៃកប្បាស